Yeah.
តែលំនាមខេត្តបរៃបតតា
យាយស្ងាត់មើលខាងខ្ញុំតបបើយើងមិនស្ដាប់ឥឡូវនឹកដែរបើនេះផាសមកទៅ2មិនគឺទៅ2ដាក់យាយខាងគឺដៃស្ឡាំនោះជួយគុំបានហើយយ៉ាឡែគេណាស់ក្ដាក់ខ្ញុំគួរគិតមកស្លឹមអូថារស់ណែវយ៉ាឡែគេដៃខិនបតាងរឿងអ៊ីស្លាមខាងខ្ញុំបន្តវិញយូទៅអ៊ីស្លាមបានយូតរអេសនេះអានឹងដែលរស់ស្ក្ដាក់ដែលតាមអ៊ីស្លាមអូនឹងឡែកណែវនោះហូយ៉ាឡែបំណងខិនប្រែយូទៅអ៊ីស្លាមគឺយោតពីដែរសូមអរសាទរតាមដែរលិអាយះយ៉ាឡោពីការជំនុំវ៉ាហិដានខារលកាមិនហូមណាយ៉ាឡែកែបែអានិហកាហូមគិនអ៊ីស្លាមអូអ៊ីស្លាមកែបានអាសៀងទៀងអូនតាស្បោកទៀងមណងតាស្បោកទៀងគឺសម័នតពីណាសម័នតែតែដាក់ទៀងទៅយកទៀងនេះនៅលេខសៀងគឺណកែនៅហារ៉ូសដែលស្ដាប់ញោយ៉ាឡែកែខាន់ប្រៃយូទៅឥស្លាមទីក្លៅរាគុំអាសាហ្វោះហ្នឹងញោបតតានរឿងកុំមានញោបឆាឆាយញោយ៉ែខាន់ប្រៃហ្វោះហ្នឹងយ៉ាកគេយ៉ាកបៃស្ទីផតបិទតោបាតតាមអល់ឡោះសុខាយលោណាដែរយ៉ាឡាយូតាក្បាច់ខំបាត់ខ្លោវិញនិយាយខានវិញវិញ្ញាស្ដែណាប់បាត់ខំបាត់ខ្លោអាស្មតាខំបាត់ខ្លួយអាដាំកណៃនៅកណ្ដាលសាព័ន្ធនេះហើយយ៉ាឡាយកាប់ដៃអាដាវ៉ាទូទីតាយវិញនិយាយខានយូគឺក្រៅតាហាក់ប្រាងស្មតាហាក់ខំបាត់ខ្លួយអាដាំកណៃយ៉ាខាន់យូយ៉ាឡាយខោយើងថាបើញោបតែមានតបបាននិយាយដល់ដែរថាសួរបាញ់ញោមដាក់គាត់ស្មៀងពីបើពីបើពីប៉ាមើលអត់ខត់ទេមើលណាមើលនេះខត់ខត់ប្រណាំនៅបាត់នេះបើណាគាត់នេះតោះណាតោះទីពេលក្នុងជីវិតខ្លួនណាអ្នកនេះតាមលើពីកែវឯនឹងនឹងក្នុងឥស្លាមតែមានស្វាតតែមើលស្វាតតែមើលនេះនឹងបាក់លើបើពុតកម្លាំងទៀតណាតែពេលនេះនោះស្ៀងសក់តែពេលនេះណាតែមើលនៅបាក់ទូកម្លាំងណាតែមានកថាមានស្វាតមេមើលនាំបាត់នៅបើគាត់ទៅដៅខាវទីលមើលញោមខិតខាងដែរកនយ៉ាហូតបានអសរោយូរទើបគឺទទួលគឺសម័យស្លាប់ទទួលគឺសាក់សក់នាពីសម័យស្លាប់អលរីនហាតៃណូគីតាបាយ៉ារីគូណូកាម៉ាយ៉ារីគូអប្នាអូមណបោខានលតារោលបជីលខានអាសេបាននាពីពីនឹងកម្មណាកម្មបាក់ពីមើលគឺទូទឹកអនុខនុទូទឹកគឺដែរពីមិនពីពីពីអូខេខ្ញុំនិយាយប្រោះដល់លំដាប់របស់តារាតាជីវ៉ាពីមិននេះគឺថាទីអូតាវ៉ាក៏បានក្នុងអ៊ីស្លាម
ីសៀមអ្នកសៀមខាងអ្នកចាត់អានរីនេះយីទូនហោមកទូបណ្ដឹងទៅតរតជីតយ៉ាអ៊ំរុមបិលម៉ារូហ្វវ៉យ៉ានហាហ៊ុមអានលមុនកាវ៉យ៉ាហ៊ីលលហ៊ុមអត់តៃបាតវ៉យ៉ាហាមមអាឡៃហ៊ុមអខបាយហើយនប៊ីម៉ានីទីទីឆ្មៃកលាតាមយ៉ាលមតរតបញ្ជីលាយនប៊ីម៉ានីគឺដែលអ្នកសៀមណាបានគាត់ halal ដែល halal បានគាត់ពោបារ៉ាកាលបារ៉ាឥឡូវយើងគឺវិសបាក់សិសោសិផាននាយសឡាឡៃសឡាមប៉ុន្តែគេណៃយូតាសិផានដាក់តាសិផានអាសបទីនបាក់នាយសឡាឡៃសឡាមឥឡូវថាព្រៀនឡៃកាមអ៊ីស្លាមអូវ៉តយ៉ាឡេទីណាសឡាដែល haram haram ឡៃអ៊ូសិរ៉ាយូសៀមតែប្រហឹនរឿងអ៊ីស្លាមឋានៈរបស់ខ្ញុំពេលពេលកែកែគាត់ស្ដៅមនុស្សជាគាត់ដែលជាគេឡែកកម្មកតោជាតែប៉ាញូគាត់បណ្ដាំពីហ្នឹងតែអ៊ីស្លាមហ្នឹងញោមស្ដាងឋានរឿងអ៊ីស្លាមណាប៉ាញូនេះគាត់ដែលគេឡែកឆ្លាតគាត់ដែលតាវ៉ាទុយរៀបនប៊ីសឡាឡៃសឡាមមណាបងសិតបងសិតបេតាឥស្លាមយើងអញ្ចឹងចោងាក់ចោអាម៉ាយូទឹកស្លាប់តនកែហាឌីសនៅពីជាមើងលោកកោអាបិរង្គាត់អានអៃសារ៉ាឌីអល់ឡោះអានហាអាននប៊ីទុលសឡាមកានាអ៊ីដាអឆតអ៊ីដាឆតកាអ៊ីនសានអាឆៃមិនហូអោកានាភីហ៊ីកុរហាأو جرح قال النبي صلى الله عليه وسلم بأصبعه هكذا وبضع صفيان بن عيينة الربي سببته بالأرض ثم رفعها وقال بسم الله تربة أرضنا وبريقه بعدنا يشفى به سقيمنا بإذن ربنا متفق عليه حديث عائشة رضي الله عنها قال النبي صلى الله عليه وسلم قال النبي ني حديث لاي موسيا تو مون مึก تي ตวม قال كون ตังกา بي اسسد اسسكا จึง النبي كان النبي مึก بو جناب انكت لم يريد لاកាន់តែយាយណាមឺចៃនេះកែនឹងមកលោកមិនណាញូអាកែមឺចៃកែនឹងលួចអបាបើផ្សះលោកណាមានញ៉ាំផ្សះញ៉ាំសាច់ដែរបាទកែមឺណោអត់មកលោកលោកទៅតែដែរបិស្មិលឡាទុរបាទុនអរឌីណាបិរីកីយកទីណាយុស្វាបីសាហីមណាប៊ីលីនរ៉បីណាតតតិនកាបើវាទុំខ្លួនថ្ងៃកាក់ថ្ងៃទេអស់បោះឲ្យដល់កាក់ហ្នឹងសៀមអូអ៊ីនសាអល់ឡោះតនុស្ថាប្រៃខ្លួនខ្លួនទៅហ្នឹងទៅកាក់ computer ទៅកុំតបថាមកនេះជាហាសាសំណាក់នៅវិស័យសិល្បៈផងដែរកិត្តិបានគូនេះខ្លួនថ្ងៃអានេះហាសាកែអាយសាគុំដែរអានវិស័យសិល្បៈកានយ៉ូឌូបាក់អេនីយ៉ាំសហូ
بيده يمنى يقول اللهم رب الناس اذهب البأس واشفي أنت الشافي لا شفاء إلا شفاءك شفاء لا يغال فقما حديث تكون عليها وانا عشان قوم لك نبي رسالة هو نبي مؤمن كي ngọt nuốt cho người khó này gánh này người ta người khó này có cái bác a này Allah mà rabbi nas idha bil ba washfi anta shafi la shifa illa shifa shifa anda yuwal shifa ni bi ko da na bi sa ta na sa ka ko ni na kan bi da tu ko ko ma dai ko ai ta ai ru ko ai ta ta ai chi ma hong rabiep na bi ngan chau na ni na om alif hai ma ta da habis tu ni មនុស្សជាពីអាយុបួអត់បួយជាងនៅពីនៅស្ះកើតឬក៏ទៅកន្លែងហៅហើយមើលទាំងថ្ងៃហ្នឹងបបសាក់កាន់អាអេបាថ្ងៃប្រកបអង្គឡោណៅប្របែកយ៉ាងនេះបិស្មិលឡាហ៍តរបតតរបតអរឌីណាក្រៃហ្នឹងប្រមួយអត់ពីហ្នឹងជាងនេះអ៊ីនសាអល់ឡោះខិតប៉ះវ៉ាន់ទយឡងទៅជ័យតានេះប៉ះយ៉ាងមិនជ័យសបៀងដែលតវកាល់ណាប៉ះអបស់ឆានរបស់ហើយមកដល់ថ្ងៃនេះជាងហាឌីសនេះខាន់ខាន់ដែរងាក់ពឺព្រះយ៉ាកិនលកាប់អះអស់ឆានរបស់ថាឡាខំសពុកពីថ្ងៃនេះខាន់ទីតួហੰសបុកបោមឺដល់កៅអាវាបុកនេះបានកុំដោយើងកៅវិធីកុំដែរយូរស្រះរបស់ណាហោមកក្នុងបាត់ដែរយីណាឡាប់ទេនេះខាន់ខាន់ឡើងពើពើទេនេះយ៉ាកិនហងអត់ទៅខាងនេះរបស់ណាអាមានទាំងគឺហងប្រសំថ្ងៃអត់មានរបស់វាបានយូរងាក់ទួយសំណាក់នារីទីពីងាក់បងយ៉ាកិនបានដែរជួបបានដែរទីវងងាក់ទីងាក់ទួយរបៀបប្រសុខសុខល្អអាចទៅណាស់ទីសាអាគេនេះទួនារីកំអាចែអល់ឡោះរ៉ាប់ប៊ីណាស់អ៊ីហ្វាប៊ីលបាសវ៉ាស្ទីអាន់អាស៊ាហ្វីឡាហ្វាអ៊ីឡាហ្វាអុកឈីហ្វាអានឡាយូរ៉ូសុខមកលោកកុំមកមិនអាចមកងាប៉ានេះដែរគេដកតើតើអស់សុលណបអស់ខាងអាឡាហំសុផាកោកុំដែរអ្នកសាជាកំពីផ្លោអោកុំហៀបចំតពីមកផ្លោមកទៅណាទៅដល់ហំអីថាتواصل من الله سبحانه وتعالى أنت بكتب نفع القبوان اللهم رب الناس وهي فرسية إذا بالباء بكتب أهل القبوان بو غانكم غير نيغوان سن بو غانكم دان
ប្រទេសតាគាត់ធ្វើយើងនេះយ៉ាងសាអត់ដល់គាត់ដល់អត់លោះសុខានោះថាដែរកុំពោចេះងក់លិនញោវាថាមើលសាបាក់នេះដល់រត់បោះបង្ចាំងមកបណ្ដាជុំគាត់នេះយ៉ាងសាជ្រូកយ៉ាងសាការកងដែររាមមីនរាមមូស្លីមថាមើលសាផ្លែមកដែរទីដល់អោមកខិតមើលបាក់គាត់ហ្នឹងអានតស្អ៊ីស្វីអានតស្អ៊ីហ្វីបកចាំបែហើយអល់ឡោះកាន់ពងនេះហើយយើងក៏បានដែរលើជ្រូកចាំបានញោតពោអាសាគាត់យានគាត់ងាក់ទៅបានញោទៀតគាត់ដែរតពីបែកអាកាសវិទ្យាដាក់បាក់ពងចឹងហូវវាយដែរមិនថាហូវរាប់អានអ៊ីមរិលឡាពោបកចាំបាក់ពងហ្នឹងទីយោកាន់កាន់ពងពងវត្តពងពងណពីឡាម៉ាសលឡោដាក់អ៊ីឡាអាន់ដលូដវ៉ាពោនំពងវត្តអោមានកាត់ពងវាហូជូចាំពងយានណាំស្បតែកៅនេះដល់នេះអ៊ីនសាអល់ឡោះចឹងពោវិញទៅចាប់វិញហើយនេះសាកាយហាឌីសអាប៊ីអាប់ដុលឡោះអ៊ុស្មានបិនអាប៊ីហោសរ៉ាឌីឡោះអានូអានូឆកាអ៊ីឡារ៉ាស៊ូលឡាហ៍សល្លឡោះអាលៃហ៊ីសសាឡាមវជានយិទូហ៊ូហ្វិលកាសាហ្វិលកាសាហ៊ីហ្វកាលហ៊ូរ៉ាស៊ូលឡោះសល្លឡោះអាលៃហ៊ីសសាឡាមដូយាតាកាអាលឡាហ៊ីលអាឡាមមិនជាសាទីកាវកុលប៊ីស្មិលឡាហ៍ថាឡាហ៍វកុលសបមរ៉أعوذ بعزة الله وقدرته من شر ما أجد وهو حاذر حديث من أبي عبد الله عثمان بن عوص قال سبي بينو قد مون حان نبع صلى الله عليه وسلم فأبوك تبنو على موكت قول موكت جن نبي كان قد لك ខាងយើងវាមួយថ្នាក់ហើកែងល់ពីកុំបតិព្រោះកណានព្រោះនៅបែបស្គិលះឡាវ៉ាន់បែបស្គិលះឡាវ៉ាន់ដកគឺបែបជូបាំងអោឌូប៊ីអ៊ីសាឌីឡាហ៍វកុតរទីហ៊ីមិនឆរីម៉ាអាជីឌូវវ៉ាហាឌីណាពីកុំបតិហ្នឹងកែបែបស្គិលះឡាវ៉ាន់ដកអាទីណាហេតុនេះគឺថាដែរហេតុក៏ដែរគាត់ហូបលែអាតោគ្រិតតងគាត់នឹងយើងមិនអត់សុខានុវត្តាដែរនេះជានប៊ីវិញលែប៊ីស្មិលឡាហ៍មកប៊ីស្មិលឡាហ៍រ៉ាហ៊ីមរ៉ាហ៊ីមបាបាឡូរបៀបបងបាននេះគេថាប្រឡែងនៅពីសឡាមឯសឡាមបកោផ្អាគេឬដកឡាវ៉ាន់យកឥស្លាមយកសាកែពិសាពិសាពិសាពេលទីតួពេលទីក្លៅយកតែទទួលអោទៅប្រសាមើលទីនេះនៅពីថ្ងៃនេះទេនៅពី
អត់អាក្លោបក្លោបបានយកតែមានបាក់ខាងស្មៀងរ៉ាប៊ីហ្វឺលីរ៉ាប៊ីហ្វឺលីរ៉ាប៊ីហ្វឺលីកិតមណកូឡាក៏ក្លោបបានយានេះនេះកិតមកថាវារងាត់ក៏ល្កោក្លោបក្លោបបានដែរយានេះមណញុំនៅពីទៅរូបក្រាក់អាតាទៅក្លោបក្លោបបានអ្នកគូនអាចហាក់ទាំងដែរណាគឺយ៉ាងអត់អាចទៅកិច្ច
សាប់ដែរហើយសាប់ដែរខ្លួនឯងលើប្រសិទ្ធិអ៊ីនសាអល់ឡោះហាឌីសនេះ Ibn Abbas កាប់អសរបលអសរអាមីមានជាកាប់ Ibn Abbas លើប្រសិទ្ធិអ៊ីនសាអល់ឡោះអបាសដែរបើអង្គនេះស្អាតណាស់បងអីបងអាននេះសៅអរណាស់ខ្ញុំខានជាដែរមកយេទៅមកបងហើយស្អាតបងណាឡាខ្ញុំសៅអរណាស់ទេថាសៅបងឆាយតែតែមកអរខ្ញុំជឿថាអាហាំឌីលឡៃអូកាទីគេណាអូតែខ្ញុំមិនខានទីបាទបាទអាហ្នឹងណាអាហាំឌីលឡៃអោមកស្អាតអោមកសិលសួននេះយកឡើងទៅតែពេលអត់ប្រសាទអោអឺយានីឡាយវីដេអូណាឡាយឡាយឡាយតែមិនខិតខានទៅវិញអង្គវត្តស្អាតឡាយហាឌីសគុណបែបនេះតែអង្គអោគិតមកលោកបាយណាស់វាឯណេះតែអើបានឡានីបែបៀបណ្ដាជាការកៅទៅណោនិយាយទៅសួននេះទៅសួនផិតវេទៅពីបងនិយាយនេះឡាយវីដេអូអាមមិនលោពីនេះអោពីកាប់បាំងពីមកពីនេះអត់ទៅពីឡាយឡាយតាមតាមតាម Facebook នេះថាកាប់ដងវាយតាពាក់យកអោអោជូតូការទី3 Family របស់អោផេនមកតានេះទៅពាក់បងនឹងគិតច្បាស់ហ្នឹងយកកិច្ចការងារពីនេះអឺជាអ៊ីលមូហាសាគង់ដែលសម្រាប់ទៅពីកាប់អាម៉ាត់សុណានវិសឡាអៃសឡាមយានតែអាំបោបាក់អាំបោបែរែកបោបាន់បោបកចាក់ខ្ញួនរែកបោបាន់របស់អល់ឡោះរែកបោបាន់របស់អល់ឡោះហ្វៃឡាមរិតូហ្វាវ័នយេស៊ីអបិនកោបោបកថាអលហាំឌុលឡាអូនបួនរបស់អោបូរ៉ែមកខាងនេះអឺនឹងអ៊ីនសាអល់ឡោះអឺពីខាងតៃខាងតៃអូនបួនទៅទីមកអោបអានហ្នឹងបងប្អូនអោបទៅអាម៉ាល់ណាកាត់ទៅមកនេះតោះឡែកក្រុមនេះណាអឺតោះក្រុមនេះពីប្រែអោបសួរតាមតែបើអោបទៅសួរដែរតោះសាច់តែបាត់អានដែរណាអាសាដែរហាឌីសអប៊ូសៃដគាត់រៀបទៅឡោះឯងខាងដែរអានជីប្រ៊ីលអតនាមីសរសឡាហ្វកោឡាយ៉ាមហាំម៉ាត់ اشتقيت កោឡាណាំកោឡាបិស្មិលឡាហ៍អរកីកាមីនគុលឈៃអ៊ីនយូឌីកាមីនឈរគុលណាហ្វសិនអោអ៊ីនហាសិតអល់ឡោះយូស្ភីកាបិស្មិលឡាហ៍បិស្មិលឡាហ៍អរកីកាហ្វមស្លេបនេះហៃហាម៉ាត់ឯងតឡោះអាសាកែកែហោអានេះនេះសៃគុនឡាហ៍ជីប្រអែលអាកានប៊ីសូនប៊ីឡាហ៍មុហាំម៉ាត់ហើយតកមនគេពីគេមិនកោមតែពួកពីគេប៊ីឡាហ៍នេះចឹងជាបានតដែរបិស្មិលឡាហ៍អរកីកាមីនគុលមីនឆាប់រិនمن شر كل نفس او عين حاسد الله يشفيك بسم الله
Abi bir dostu demin. Diyor bana. Bak dedin. Bir de tabak daha inşallah. Cenni. Hadis ni. Abi Said dan Jibra'il Qan Nabi SAW. Dia Nabi itu. Mohon. Tapi. Melayu. Nabi SAW. Nabi naik ke. Kita bukit. ឥឡូវចែកថាដែលអោហរ៉ូសឡូមកផ្លោនេះវាលើដាពួកគេដល់ដល់បោះទីកាំងហ្នឹងអោយ៉ាងអោទីយុនប៊ីអូរ៉ៃសឡាមកិតតែខានដែលព្រីបណែលរបស់មីកិតយូសោណាណាអិនណាមាអាស្គូបតីវហ្វនីអ៊ីលឡោះមនដល់ខាងបងនេះឥឡូវអោហរ៉ូសឡូទៅពីកៅមកផ្លោនេះមកមើលដល់បាក់ផ្លោប៉ុន្តែគេអីគេនឹងខានថាអាសាណមោតអាសាខានអមតតនកាប់ទីពលីខានអត់តអខានជួយរកតមោតអោគេចោលគេចោលមានដែកអន្តរាពុមោតតខានអំនឹងកោកែអត់ខានកានឹងលែតមោតតែតណោខ្ញុំខានកានតអខានជួយអត់តអាយ៉ាងជួយគ្នាដែរអាជួយការលើកទៅពីនោះណាជួយដល់ខ្ញុំថាឲ្យខានមកឥឡូវបានមកកាន់ម៉ូតូពីយោអាពីសរសឡាមពីហាមឡាំតាពីមកកណ្ដោខោតែពីនេះពេលគាត់ទៅមកកាន់សរសឡាមកណ្ដោណាក់បានពីហ្នឹងជិះកាត់ម៉ូតូ10000កណ្ដោរបស់បងនេះនេះឥឡូវនោះអរុសអោមកផ្លោកនេះម៉ូតូបានមកផ្លោកយ៉ាងមកផ្លោកនេះម៉ូតូបានខលិចបាទចឹងយើងប្រាប់តាមថាដែរមណាយុថាមិនទោះផងដែរកោផ្សះហើយព្រោះថេតមឹងកលកលពីពីកុំនេះដល់បាហើយមឹងគូនេះដល់រុស្ស៊ីអាតោដល់សៀមអាយនឹង50ទៅណាសៀមសៀមមណាយុសុំតើកាសៀមហើយថាតោអោតោកោបងឯងថេតអល់ឡោះយូស្វីកាអោយ៉ាងដែរព្រះថាប៊ីស្មិលឡាអរគីកាហំឡាអោគឺអោផ្សះហើយនេះយិនមែនយកសិទ្ធិពុដល់កកៅដល់បាក់របស់សំខាន់នោះហើយដែរហៅអរុសអោងាយដល់ដល់បាក់មកក្លុកកៅយិនហាទិសទីតែខានដែរនៅពីសម័យសឡាំតាបួយ៉ោមនុស្សជាតិតែឯងប៉ុន្តែនបីអាមេនតតពុម៉ៃកាត់ហៅដកនៅបាក់របស់សំខាន់នោះហ្នឹងហៅកាត់ដកទៅបាក់ក្លោអ៊ីននោអរុសអទៅទីកៅអាមេនតកើតាប់ឡាដកនៅបាក់ក្លោយិននេះជឹងអហឌីសកាហេឡេអាមេនតឯតពុម៉ៃហាត់ជាសាសាម៉ៃទៅយកមុនអេស្មៀនស្មៀនសរតរកាត់លកៅដកនៅបាក់របស់សំខាន់នោះយោហោតបោមិនដែលកំដែរមិនកាយតែពីកោតបកាំងបាក់របស់សុខានុថាដែរជួយឯងតបកាំងបាក់កាកាយយ៉ាងតបកាំងយ៉ាងដោរបស់អល់ឡោះសុខានុថាដែរអ៊ីនឆាអល់ឡោះហាក់សុខពីកិនមួយថ្ងៃគឺហូបជុំជ័យព្រោះតែបោះដែរវរពុនពីឯងក្នុងតែទីវត្តឥឡូវlambda sarah al-qalam
មានសរុប150ហ៎មកចាស់ចេញក៏ប្រឆាំងដែរអាពេលខាងដែរមិនដែរពីនោះដែរអូមកពីទួទីសារវត្តវាទីទួវត្តសហិតណាមិនអាចវត្តពោໄປដល់តែទីទួនេះហោះតែសហិតពីនោះទៅយ៉ាងពីបានធម្មភាពចារស្នាពីសឡាសឡាំជួយយើងដែរអាពីបានធម្មភាពខែខែយោលំហាត់នេះក្នុងនពីខែទី2តយើងអាមកណាដែរលំមេវាថ្ងៃមនុស្សាអន្តរមកយកោវឡពនពីអេពុទ្ធពោទៅសាខិតបោទីខាងខិតទៅព្រោះដែរប៉ុន្តែកើតមកខាងណោអាគិគេមកឡោកើតមកកាំងទៅច្បាស់ឡើងអស់សំខាន់របស់ខាងទីលោកពោកាលថ្ងៃថាបាត់ពួកកណ្ដាលនេះជឹងគឺជាអាសាសាទៅខាងបើដល់គុលិនណាបាInshallah, yeah. Oh, man, I'm all right.